Svacom, Mach, Can, PUBG, Angkor. Sure I said it right. No question. It's perfect pronunciation. Okay, សម្រាប់ចំណុចទី1គឺយើងមើលទៅលើ graphic setting ហើយនិង control ជាមួយនឹង gameplay setting របស់ PUBG នេះគឺជា setting ដែលខ្ញុំប្រើរាល់ថ្ងៃ lobby FPS ខ្ញុំដាក់ត្រឹម60ទេ in game FPS ខ្ញុំដាក់144ឬក៏អ្នកអស់នេះអាចដាក់ display base ក៏បានដែរដូចតែគ្នាទេបន្ទាប់មកទៅលើ overall advanced setting នេះគឺជា setting ដែលខ្ញុំប្រើរាល់ថ្ងៃអ្នកទាំងអស់គ្នាអាចទម្លាក់ texture នេះមក low ឬក៏ medium ក៏បានដែរដោយសារតែខ្ញុំដាក់វា ultra ព្រោះខ្ញុំ stream okaysetting ថ្មីមួយទៀតគឺយើងដាក់ sharpen ដើម្បីយើងមើលមនុស្សរត់ច្បាស់ control setting អ្វីដែលសំខាន់ខ្ញុំនឹងចាប់ផ្ដើមនិយាយទី1គឺ volt ហើយនឹងចាំយើងធ្វើការផ្លាស់ប្ដូរវានៅពេលដែលវាមក default វាមកអញ្ចេះអញ្ចឹងបានន័យថាអ្វីដែលខ្ញុំផ្លាស់ប្ដូរគឺខ្ញុំដាក់ចាំផ្សេង volt ផ្សេងនេះគឺជួយយើងច្រើនមែនទែននៅពេលដែលយើងចង់ load មើលមនុស្សនៅចិត្តប្រអួតឬមួយក៏នៅចិត្តលបងអញ្ចឹងដើម្បីកុំឲ្យយើងផ្លាស់លបងទៅដាក់ចេតនាទៅលើ vehicle seat គឺខ្ញុំដាក់ shift w ហើយ shift a ទៅលើកៅអីលេខ1កៅអីលេខ2នេះបានន័យថាបើសិនជាខ្ញុំឡើងទៅឡានចំកៅអីលេខ3ដោយអចេតនានៅពេលដែលខ្ញុំចង់ទៅមុខខ្ញុំចុច shift w ទៅដែលជាអ្វីដែលយើងចុចដើម្បីយើងបើកឡានទៅមុខហើយ shift ដើម្បី boost w ដើម្បីទៅមុខអញ្ចឹងវានឹង load ខ្ញុំទៅកៅអីលេខ1 automatic តែម្ដងបន្ទាប់មក shift e គឺជាអ្វីដែលខ្ញុំដាក់មួយទៀតដើម្បីបើសិនជាគេបាញ់ខ្ញុំមកពីឆ្វេងខ្ញុំចង់ចុះពីឡានខ្ញុំមិនចង់ចុះទៅឆ្វេងទេខ្ញុំចុច shift e ហើយខ្ញុំចុចអក្សរ F ទៅខ្ញុំលោតទៅខាងស្ដាំយកតែម្ដងចំណុចសំខាន់បន្ថែមទៀតគឺទៅលើ mouse keybind អញ្ចឹង map គឺជាអ្វីដែលយើងប្រើច្រើនបំផុតនៅក្នុង game អញ្ចឹងការប្រើច្រើនបំផុតហ្នឹងគឺខ្ញុំធ្វើការបាញ់វាមកលើ mouse button របស់ខ្ញុំមួយអញ្ចឹងខ្ញុំមិនបាញ់យកមេដៃខ្ញុំចុចទៅដល់អក្សរ M ទេទៅលើ item គឺអានេះគឺខ្ញុំធ្វើការបាញ់ boost ហើយនិង heal សម្រាប់ទាំងអស់នេះខ្ញុំបាញ់ដែរប៉ុន្តែខ្ញុំអត់សូវប្រើទេអញ្ចឹងបើសិនជាខ្ញុំត្រូវបានគេណុកបន្ទាប់មកខ្ញុំងើបមកភ្លាមខ្ញុំចង់ដាក់ item លឿនមែនទែនខ្ញុំមិនបាច់ចុច tab ហើយ right click ទេគឺខ្ញុំចុចអក្សរ G អញ្ចឹងចុចអក្សរ G ហ្នឹងបើសិនជាខ្ញុំមាន med kit គឺខ្ញុំប្រើ med kit មុនគេតែបើអត់ទេវានឹងប្រើជម្រើសទី2ជម្រើសទី3ទៅលើ boost ក៏ដូចគ្នាដែរបើសិនជាខ្ញុំមានចង់ប្រើ boost ខ្ញុំចុចអក្សរ V ទៅបើមាន adrenaline គឺខ្ញុំប្រើនឹងមុនគេបើអត់ទេគឺទី2ទី3គឺនឹងធ្វើការប្រើអានេះគឺល្អបំផុតនៅពេលដែលយើងត្រូវបានគេបាញ់យើងចង់ដាក់ឈាមឬក៏ដាក់ boost លឿនទៅលើចំណុចសំខាន់បន្ទាប់គឺទៅលើ gameplay setting ទៅលើ UI ខ្ញុំដាក់ character render ខ្ញុំដាក់ off បន្ទាប់មក crosshair របស់ខ្ញុំដាក់ទៅពណ៌ក្រហមខ្ញុំគិតថាវាមើលច្បាស់ជាងគេ setting មួយទៀតដែលអ្នកទាំងអស់គ្នាគួរប្រើហ្នឹងគឺទៅលើ pick អញ្ចឹង pick នេះពីមុនខ្ញុំប្រើ toggle ដែរប៉ុន្តែឥឡូវគឺខ្ញុំចាប់ដើមប្រើ hold បើសិនជាអត់តាន់ចាប់ដើមប្រើ hold ទេគួរតែចាប់ដើមប្រើ hold ពីឥឡូវទៅហើយខ្ញុំនឹងប្រាប់វិធីដែលយើងអាចធ្វើការវឹកហាត់បានដើម្បីយើងថ្នាក់ដៃជាមួយនឹងការប្រើ hold អូខេនេះគឺជាវិធីដែលខ្ញុំចាប់ផ្ដើមរៀន pick ដំបូងបំផុតគឺទី1គឺ keyboard របស់ខ្ញុំមិនដាក់ត្រង់ទេគឺខ្ញុំដាក់វារៀងបិចិតដើម្បីឲ្យខ្ញុំស្រួលនៅក្នុងការប្រើប្រាស់ខ្ញុំដាក់បិចិតមកបន្តិចបន្ទាប់មកការ pick របស់ខ្ញុំគឺដៃខ្ញុំប្រើទាំងអស់ដោយធម្មតាអញ្ចឹងទេប៉ុន្តែនៅពេលដែលខ្ញុំ pick ទៅស្ដាំខ្ញុំយកម្រាមកណ្ដាលដាក់មកអក្សរ A បន្ទាប់មកដៃផ្សេងក៏នៅដដែលនៅពេលដែលខ្ញុំ pick ទៅឆ្វេងខ្ញុំយកម្រាមកណ្ដាលដាក់អក្សរ Q ដៃខ្ញុំនៅដដែលអញ្ចឹងបានន័យថាការ pick របស់យើងហ្នឹងគឺយើងប្រើតែម្រាមកណ្ដាលផ្លាស់ប្ដូរទេអញ្ចឹងដៃនាងហើយនឹងដៃចោលរបស់យើងនៅដដែលអញ្ចឹងការលេងនេះគឺអ្នកទាំងអស់គ្នាអាចធ្វើការវឹកហាត់បានខ្លួនឯងដោយគ្រាន់តែទោះបីជាអត់មាន keyboard ក៏ដោយក៏អាចព្យាយាមគិតសម័យមើលទៅហើយយើងនឹងធ្វើការ practice អញ្ចឹងបានដូចគ្នាដើម្បីឲ្យយើងឆាប់ទ្រលាប់នឹង pick ទាំងឲ្យបានរត់ឆាប់ចំណុចទី2ធំរបស់យើងគឺការចាប់ផ្ដើមលេងអញ្ចឹងការចាប់ផ្ដើមលេងខ្ញុំ recommend អ្នកទាំងអស់គ្នាឲ្យលេង map mini royale ដែលជា map សំណុករបស់យើង map នេះគឺមានការបាញ់បោះគ្នាច្រើនមែនទែនអញ្ចឹងបើសិនជាគម្រោងរបស់យើងគឺធ្វើការបង្កើននៃការតម្រង់ឲ្យត្រង់ហ្នឹងគឺ map mini royale នេះគឺល្អជាងគេដោយសារតែមានការបាញ់បោះគ្នាច្រើនបន្ទាប់មកគឺយើងមើលទៅលើ team តាមយោបល់របស់ខ្ញុំគឺការលេង duo គឺជា mode មួយដែលស្រួលជាងគេបំផុតដោយសារតែការលេង duo ហ្នឹងគឺមានមនុស្សតែ2នាក់ទេ2បាញ់2អញ្ចឹងបានន័យថានៅពេលដែលយើងឃើញម្នាក់គឺយើងរកតែម្នាក់ទៀតទេគឺហើយនេះគឺជាការចាប់ផ្ដើមមួយប៉ុន្តែអ្នកទាំងអស់គ្នាក៏អាចចាប់ផ្ដើមទៅលើការលេង squad ដែរដែលនៅក្នុងកំណត់របស់ខ្ញុំគឺជា mode ដែលស្រួលទី2ហើយក៏វាជា mode ដែលលេងច្រើនជាងគេបំផុតដែរទី3គឺ solo ទី4គឺទៅលើ one man squadBut of course មនុស្សភាគច្រើនធ្វើការលេង squad ហើយអញ្ចឹងបើយើងទម្លាប់លេង squad ឲ្យហើយក៏វាល្អដែរលុះត្រាណាយើងថ្មីមែនតើម្ដងទើបយើងលេង duo
ទៅលើចំណុចទី3គឺទៅលើ perspective perspective គឺទៅលើចំណងចំណូលចិត្តទេអ្នកខ្លះលេង TPP អ្នកខ្លះលេង FPP ប៉ុន្តែខ្ញុំ recommend ឲ្យលេង FPP ដោយសារតែមួយចំនួនធំឥឡូវគាត់ចាប់ដើមលេង FPP ច្រើនហើយ tournament ក៏លេង FPP ដែរហើយមួយទៀត FPP ធ្វើឲ្យយើងនឹងធ្វើការវឹកហាត់ទៅលើការស្ដាប់សំឡេងបានល្អជាងមុនដោយសារតែយើងមិនមានការមើលពីក្រោយថ្មឬក៏ពីក្រោយរបងទេគឺ FPP នេះគឺយើងផ្ដោតបំផុតទៅលើការស្ដាប់សំឡេងជើងពីឆ្វេងស្ដាំលើក្រោមមុខក្រោយអញ្ចឹងការសំឡេងការស្ដាប់សំឡេងជើងនេះគឺមានការខុសគ្នាទាំងអស់ចំណុចទី4ធំរបស់យើងគឺយើងនិយាយអំពីជំរឿនកំភ្លើងជំរឿនកំភ្លើងរបស់យើងគឺជាការសម្រេចមួយនៃតាក់ទិកដែលយើងនឹងលេងនៅក្នុងហ្គេមនីមួយៗជាឧទាហរណ៍ជំរឿនទី1គឺយើងអាចជ្រើសរើស SMG ជាមួយ DMA ដូចជា UMP ជាមួយនឹង Mini 14ដែលជំរឿនកំភ្លើងនេះគឺល្អបើសិនជាយើងចង់បាញ់ផ្លូវចិត្តជាមួយនឹងបាញ់ផ្លូវមធ្យមដែលយើងអាចធ្វើការបាញ់កាក់គេរត់ចូលហ្សូនបានយ៉ាងល្អជំរឿនកំភ្លើងទី2គឺយើងអាចប្រើ SR ជាមួយ AR ជាឧទាហរណ៍យើងអាចប្រើ M4 ជាមួយនឹង K9 ឬមួយក៏ AK ជាមួយនឹង SKS នេះគឺជាជំរឿនកំភ្លើងមួយដែលនិយមប្រើមែនទែនប៉ុន្តែជំរឿនកំភ្លើងនេះគឺអាចនឹងចាញ់ជាមួយនឹង SMG បើសិនជាធ្វើការបុកទៅក្នុងផ្ទះដែលបើសិនជា player ផ្សេងគឺគេប្រើ SMG គឺយើងអាចបាញ់ចាញ់ដោយសារ SMG មានការបាញ់បានលឿនជាង AR ជំរើសទី3គឺយើងអាចមាន AR ជាមួយនឹង DMR ដែលជំរើសកំភ្លើងនេះគឺពិតជាមានការពេញនិយមមែនទែនចំពោះអ្នកដែលគាត់លេង professional បានន័យថាគាត់អាចធ្វើការបាញ់សន្ធប់ទៅលើ enemy បានជាច្រើនក្នុងពេលតែមួយ AR អាចបានរហូតដល់40គ្រាប់បន្ទាប់មក DMR អាចបានរហូតដល់30គ្រាប់អ្នកដែលគាត់ចាប់ផ្ដើមលេងដំបូងខ្ញុំ suggest ឲ្យគាត់ប្រើប្រាស់ SMG ជាមួយ DMR ដែលជំរើសកំភ្លើងនេះគឺងាយស្រួលបាញ់ងាយស្រួល control ជាងគេដោយសារតែ SMG មិនសូវមាន recoil ទេបន្ទាប់មក DMR គឺយើងអាចជួយ team បានបើសិនជាយើងធ្វើការបាញ់ផ្លូវឆ្ងាយជាជាងធ្វើការបាញ់ K9 ម្ដងមួយគ្រាប់ម្ដងមួយគ្រាប់អញ្ចឹងគឺនេះគឺជាជំរើសកំភ្លើងមួយសម្រាប់អ្នកគាត់ចូលចិត្តលេងថ្មីគាត់អាចចាប់ផ្ដើមលេងពី SMG DMR បន្ទាប់មកបើសិនជាគាត់មានអារម្មណ៍ថាគាត់អាច control បានហើយគាត់អាច upgrade ទៅ AR DMR ឬមួយក៏ AR SR បាន Technique loot របស់យើងចែកជា3ទី1គឺយើង loot dead body ទី2គឺយើង loot item តែមួយហើយទី3គឺយើង loot កំភ្លើងរបស់យើងដែលមានដូចថា30គ្រាប់ចឹងទៅអូខេអញ្ចឹងបើសិនជាយើង first drop យើងចោះមកយើងយកកំភ្លើងនេះយើងចូលមក loot យើងក៏ចូលមកដល់គឺយើងទាញវាយកមកបាត់ចាំវាទេយើង reload អូខេទី2នៅពេលដែលយើងហើយយើងចង់ loot dead body យើង scroll ទៅយកហើយយើងអាច drag and drop ក៏បានយើង right click ក៏បានបន្ទាប់មកទី4នៅទី3នៅពេលដែលយើងឃើញអីវ៉ាន់នៅលើដីនេះយើងរត់មកដល់យើងអោបបន្តិចចុច F យកអូខេយើងនៅចង់តម្លាក់គ្រាប់នេះពាក់កណ្តាល out right click ទី2យើងចង់គ្រាប់តម្លាក់គ្រាប់នឹងដែលមានចំនួនពិតប្រាកដ right click control ហើយ right click យើងទាញស្រែចង់តម្លាក់បាន30អូខេទី3យើងចង់តម្លាក់ទាំងអស់លក្ខណៈទី4បើសិនយើងចង់ដោកភ្លើងយើងចង់ដោ attachment out right click នៅលើ UMP តម្លាក់ attachment ចោលទាំងអស់តម្លាក់កភ្លើងចោលយកកភ្លើងថ្មី right click អូខេឬមួយក៏យើងអាចធ្វើអញ្ចេះក៏បានបងលក្ខណៈភ្លើងចោលទាញយក3គ្រាប់អូខេក្រោយដើមឈើ100បងបន្ទាប់មកយើងនឹងធ្វើការរៀនទៅលើវិធី spray ដើម្បីឲ្យត្រូវ enemy បានច្រើនការ spray នៅក្នុង PUBG គឺវាងាយស្រួលមែនទែនអ្វីដែលអ្នកទាំងអស់គ្នាធ្វើបានគឺយើងត្រូវទាញចុះឥឡូវមុននឹងយើងចាប់ផ្ដើមរៀន spray យើងមើលទៅលើ position ដៃរបស់យើងអ្វីដែលខ្ញុំចូលចិត្តខ្ញុំចូលចិត្តប្រើអ្វីមួយដែលគេហៅថាជា claw grip ដែលម្រាមដៃរបស់ខ្ញុំចាប់ជារបៀបក្រញាំបន្ទាប់មកដើមដៃរបស់ខ្ញុំទាំងមូលគឺខ្ញុំព្យាយាមដាក់វាទៅលើតុទាំងមូលបានន័យថាដើមដៃរបស់ខ្ញុំនឹងប្រើប្រាស់ដើមដៃខ្ញុំទាំងមូលខ្ញុំមិនប្រើប្រាស់តែកដៃទេអ្វីដែលយើងចាប់ផ្ដើមធ្វើបាននៅពេលដែលយើង spray គឺទី1 position របស់យើងត្រូវទី2យើងអាចចុចអក្សរ C ដើម្បី crouch ទី3យើងចុចអក្សរ Q និងអក្សរ E ដើម្បីឲ្យយើង lean ទៅឆ្វេងឬទៅស្ដាំបន្ទាប់មកនៅពេលដែលយើង spray ដាក់ crosshair ឲ្យចំក្បាលមនុស្សទាញដៃយើងចុះមកក្រោមហេតុផលនេះហើយដែលខ្ញុំចង់ឲ្យដៃអ្នកទាំងអស់គ្នានៅចំពីលើតុដោយសារតែបើសិនជាដៃយើងមិននៅចំពីលើតុទេយើងអាចទាញដាច់ mouse ឬមួយក៏យើងអាចទាញមកតកដៃទេយើងមិនប្រើដើមដៃយើងទាំងមូលអញ្ចឹងនៅពេលដែលខ្ញុំលេងគឺខ្ញុំដាក់ដៃខ្ញុំនៅលើតុឲ្យផុតនៅពេលដែលខ្ញុំ spray គឺខ្ញុំទាញដៃរបស់ខ្ញុំចុះមកមួយផុតតែម្ដងចំណុចទី6ធំគឺយើងក្រឡេកមកមើល utilities ដែលជាសភាវុធបន្ទាប់បន្សំនៅក្នុង PUBG ប្រភេទគ្រាប់បែកគឺមាន4ប្រភេទផ្សេងៗគ្នាទី1គឺយើងមាន frag grenade ដែលជាគ្រាប់បែកគប់ទៅផ្ទុះទី2យើងមាន smoke grenade
ដែលជាគ្រាប់បែកគប់ទៅចេញផ្សាយ stun grenade ដែលជាគ្រាប់បែកគប់ទៅធ្វើឲ្យ player មើលមិនឃើញបន្ទាប់មកគឺយើងមាន molotov cocktail ដែលជាគ្រាប់បែកភ្លើងអ្វីដែលខ្ញុំ recommend ហើយនឹងជាអ្វីដែលខ្ញុំប្រើប្រាស់រៀងរាល់ថ្ងៃនៅក្នុងដែលខ្ញុំលេងគឺខ្ញុំព្យាយាមធ្វើម៉េចគឺខ្ញុំកាន់ frag grenade ចំនួន2រាល់ game បន្ទាប់មក smoke grenade ចំនួន2រាល់ game ហើយតែខ្ញុំមានឱកាសខ្ញុំ pick up ហើយនឹងខ្ញុំកាន់4 total សម្រាប់ stun ហើយនឹង molotov គឺខ្ញុំកាន់តែ early game ទេនៅរៀង late game បន្តិចគឺវាមិនសូវមានប្រសិទ្ធភាពទេបន្ទាប់មកអ្វីដែលល្អជាងនឹងទៅទៀតសម្រាប់frag grenade គឺវាមានរយៈពេលផ្ទុះរបស់វាយើងអាចចុចអសអដើម្បីឲ្យរយៈពេលហ្នឹងចាប់ផ្ដើមរាប់ចុះបន្ទាប់មករយៈពេល5វិនាទីក្រោយគឺគ្រាប់បែកហ្នឹងនឹងផ្ទុះអញ្ចឹងតិចនិកនេះគឺយើងអាចចុចអសអហើយយើងអាចរាប់ខ្លួនឯងបន្ទាប់មកយើងអាចគប់ទៅ enemy player ទម្រាំគ្រាប់បែកហ្នឹងទៅដល់គឺគ្រាប់បែកហ្នឹងនឹងផ្ទុះយកភ្លាមតែម្ដងចំណុចទី7ធំគឺយើងនិយាយអំពី communication ដែលជាការឆ្លើយឆ្លងគ្នានៃព័ត៌មានដើម្បីយើងប្រាប់ទីតាំងរបស់ player មកដល់ teammate របស់យើងអញ្ចឹងឃ្លីបនេះគឺជាឧទាហរណ៍មួយដែល teammate របស់ខ្ញុំ Christopher Chan បានប្រាប់ពីទីតាំងដែលធ្វើឲ្យខ្ញុំមានឱកាសដើម្បីសម្លាប់ team enemy នឹងបានឥឡូវយើងមើលទាំងអស់គ្នាយើងឃើញថាគឺគាត់ប្រាប់ខ្ញុំគឺគាត់ប្រាប់ថានៅក្រោមដើមឈើឆ្វេងដៃគឺគាត់មិនប្រាប់ខ្ញុំអំពីចំណុចដែលយើងអាចមើលថាជាចំណុចត្រីវិស័យនេះបានទេ decision របស់គាត់គឺល្អមែនតើព្រោះគាត់ដឹងថាចុងក្រោយហើយបន្ទាប់មកគាត់ដឹងថាខ្ញុំមើលទៅខាងមុខអញ្ចឹងគឺនៅឆ្វេងដៃរបស់ខ្ញុំគឺមាន player បើសិនជា player ហ្នឹងគឺជា player ចុងក្រោយ game ហ្នឹងគឺអាចឈ្នះដោយសារតែ communication របស់គាត់ប្រាប់មកគឺ communication របស់គាត់ប្រាប់មកគឺខ្លីច្បាស់លាស់ហើយស្រួលនឹងការយល់អូខេអញ្ចឹងយើងមើលថាបើសិននៅក្នុងករណីនេះបើខ្ញុំចង់ប្រាប់ teammate របស់ខ្ញុំថា player ហ្នឹងគឺនៅជិតបៃណាន់យើងដឹងថាទីក្រុងនេះនៅជិតខៅគឺនេះគឺជាភូមិខៅអញ្ចឹងបើសិនខ្ញុំឃើញថាមាន player នៅកន្លែងនេះអ្វីដែលខ្ញុំអាចនិយាយគឺទី1ខ្ញុំមើលទៅលើកំប៉ាស់កំប៉ាស់របស់ខ្ញុំគឺឃើញថានៅលេខ NW ឬមួយអក្សរ NW Northwestខ្ញុំអាចប្រាប់ថាទី1គឺខ្ញុំដឹងថា Northwest ទី2គឺនៅខៅទី3គឺនៅជិតរបងអញ្ចឹង communication ដែលយើងស្រួលបំផុតដែលអាចនិយាយបានគឺនៅ NW ជិតរបងក្រៅខៅអូខេនេះគឺជាការនិយាយប្រាប់ទីតាំងរបស់ player 1ដែលធ្វើឲ្យ teammate របស់យើងមិនបាច់គិតច្រើនគឺអាចយល់បានលឿនជាងមុនអញ្ចឹងព័ត៌មានបន្ថែមរបស់យើង NW នៅក្រៅខៅជិតរបងនេះហើយគឺគាត់អាចមើលទៅរករបងនឹងយ៉ាងណាគាត់អាចមើលទៅម្ដុំនឹងហើយគាត់អាចព្យាយាមរក player ដោយខ្លួនឯងបានយើងមិនអាចប្រាប់គាត់ច្បាស់ 100% ថា player នឹងនៅទីណាបានទេគឺយើងប្រាប់ជា indicator ដើម្បីឲ្យគាត់ដឹងថាគាត់គួរមើលទៅម្ដុំណាចំណុចទី8ធំយើងនឹងនិយាយអំពីការឆែកមើលទីតាំងជុំវិញខ្លួនយើងដើម្បីរក enemy player ទី1ទូចគឺខ្ញុំនិយាយអំពី positioning របស់យើងខ្ញុំអ្វីដែលខ្ញុំចូលចិត្តលេងនៅពេលដែលខ្ញុំរត់ចូល zone គឺខ្ញុំចូលចិត្តលេងរត់គៀកជាមួយនឹង blue zone យើងក៏អាចហៅថាការ out blue zone នឹងជាប់ដើម្បីឲ្យយើងច្បាស់ថាគឺមិនមាន player នៅក្នុងចន្លោះនេះទេបើមិនយើងរត់ចូលទៅ direct យកតែម្ដងមាន player នៅចន្លោះនេះគេអាចបាញ់យើង free នេះគឺជាចំណុចទី1ទូចចំណុចទី2ទូចការប្រើប្រាស់ space bar ដើម្បីយើង load คลิปនេះគឺជាឧទាហរណ៍មួយដែលខ្ញុំបានប្រើប្រាស់ space bar ធ្វើឲ្យខ្ញុំមើលឃើញ enemy ដែលខ្ញុំមិនគិតថានឹងមាននៅទីនេះយើងមើលទាំងអស់គ្នាយើងឃើញថាការ load របស់ខ្ញុំគឺខ្ញុំ load មិនមែនឲ្យតែ load បានទេគឺខ្ញុំ load ដើម្បីព្យាយាម out core មើលទៅលើទួលហ្នឹងឃើញថាមាន enemy player ឬមួយក៏អត់បើសិនជាខ្ញុំមិនលោតលើកទី2ហ្នឹងទេគឺខ្ញុំមិនឃើញ enemy player ដែលមើលមកខាងខ្ញុំនេះទេគាត់អាចធ្វើការ prone ឬមួយក៏គាត់អាចធ្វើការ out ហើយដើរស្ងាត់ស្ងាត់គឺយើងស្ដាប់គាត់មិនឮទេអញ្ចឹងការលោតហ្នឹងអាចផ្ដល់ជាឱកាសដ៏ល្អមួយដើម្បីឲ្យយើងបានត្រៀមខ្លួនដើម្បីបាញ់គាត់មុនចំណុចទី3តូចគឺខ្ញុំនិយាយអំពីការប្រើ WASD keyboard របស់យើងនៅពេលដែលយើង heal នៅពេលដែលយើងដាក់ bandage យើង drink energy drink ឬមួយក៏ pain killer first aid មិនថាអ្វីក៏ដោយគឺខ្ញុំព្យាយាម spam WASD ខ្ញុំគឺជាប់រហូតគឺខ្ញុំចុចវាជារង្វង់
នេះធ្វើឲ្យ character របស់យើងគឺគាត់ធ្វើការmove បន្តិចរហូតដើម្បីកុំឲ្យបើសិនជាមានអ្នកដែលគាត់ពងធៀមបាញ់យើង K9 គាត់អត់បាន free headshot ទេបើសិនជាយើងអង្គុយស្ងៀមឬមួយក៏យើងប្រូនស្ងៀមគាត់នឹងបាញ់យើង headshot ស្រួលមែនតើស្រែដាក់រៀងលើតិចមកក្រាលក្បាលគឺណប់បាត់ទៅហើយចំណុចទី4តូចគឺយើងនិយាយអំពីការប្រូនសម្រាប់ខ្ញុំប្រូនគឺជា last resort option មិនន័យថាជាជម្រើសចុងក្រោយបើសិនជាខ្ញុំមិនត្រូវការទេខ្ញុំមិនប្រូនទេលុះត្រាណាមានគេបាញ់ខ្ញុំច្រើនទីតាំងខ្ញុំត្រូវប្រូននៅរៀងខោមទួលបន្តិចដើម្បីខ្ញុំដាក់ first aid បើសិនខ្ញុំមិនដាក់ទេខ្ញុំនឹងងាប់អាហ្នឹងគឺខ្ញុំនឹងធ្វើការប្រូនប៉ុន្តែក្រៅពីនេះខ្ញុំមិនប្រូនទេដោយសារតែការប្រូនធ្វើឲ្យ character របស់យើងនៅស្ងៀមបន្ទាប់មកការនៅស្ងៀមហ្នឹងឬមួយក៏ការព្យាយាម move បន្តិចបន្តិចហ្នឹងអ្នកដែលគាត់មានសមត្ថភាពគ្រាន់បើគាត់អាចដាក់ K9 កដាក្បាលយើងដាក់យកតែម្ដងមិនបាច់ពិបាកបាញ់ច្រើនដងទេមួយគ្រាប់ណុកតែម្ដង K9 6 Let's go ចំណុចទី9ធំយើងនិយាយអំពីសំលេងនៅក្នុង PUBG អ្វីដែលសំខាន់បំផុតក្រៅពីទឹកដៃបាញ់ក្រៅពីការរកមើល enemy ច្បាស់លាស់គឺការស្ដាប់សំលេងដឹងថា enemy នៅជាន់លើជាន់ក្រោមឬមួយក៏ enemy នឹងនៅពីមុខពីក្រោយពីឆ្វេងពីស្ដាំនៅក្នុង description ខ្ញុំនឹងដាក់វីដេអូ link 2ដែលវីដេអូ link នេះរបស់ player unknown តែម្ដងបន្ទាប់ពីការ update ចុងក្រោយរបស់គាត់គឺសំឡេង sound ទាំងអស់ពីឆ្វេងពីស្ដាំលើក្រោមនៅខ្ពស់នៅទាបគឺមានការខុសគ្នាធ្វើឲ្យយើងអាចដឹងបានមែនទែននេះជាឧទាហរណ៍មួយនៃសំឡេងការបាញ់មនុស្សនៅពីក្រោម character របស់យើងយើងឃើញថាបើសិនជា player រត់ទៅនៅឆ្វេងដៃគឺសំឡេងនៅខាងឆ្វេងយើងរត់ទៅច្បាស់ដូចមែនតើអញ្ចឹងអញ្ចឹងនេះហើយទាំងអស់គ្នាអាចមើលទៅលើវីដេអូនេះដើម្បីឲ្យខ្លួនដឹងថាសំឡេងនឹងមកពីណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាអាចដឹងថាគ្រាប់កំភ្លើងមកពីជ្រុងខាងណាគឺយើងអាចត្រៀមខ្លួនដើម្បីរកមើលគ្រាប់បន្ទាប់ទៀតដែលគេនឹងធ្វើការបាញ់មកយើងចំពោះការប្រើប្រាស់ headset ខ្ញុំផ្ទាល់ខ្ញុំប្រើ Actis 7 Wireless ប៉ុន្តែការប្រើប្រាស់ headset ការខ្ញុំប្រើ headset ចិនមួយហ្នឹងក៏វាដូចគ្នាដែរគឺខ្ញុំស្ដាប់ច្បាស់ដូចគ្នាអញ្ចឹងឲ្យតែយើងមាន headset ដែលក្រាន់បើគឺវាមិនប៉ះពាល់ទេទៅលើចំនួនសំឡេងកំភ្លើងមកពីជ្រុងឆ្វេងស្ដាំលើក្រោមហ្នឹងគឺវាមិនប៉ះពាល់តែម្ដងចំណុចទី10របស់យើងគឺយើងនឹងនិយាយអំពីការលេងជាមួយនឹងខ្មែរគ្នាឯងរៀងរាល់ថ្ងៃអាទិត្យនៅក្នុង page PUBG អង្គររបស់យើងគឺយើងនឹងមានការលេងជា custom match ដែលយើងអាចលេងជាមួយខ្មែរគ្នាឯងដើម្បីវឹកហាត់ទឹកដៃនេះជាអ្វីដែលខ្ញុំព្យាយាមធ្វើជារៀងរាល់សប្តាហ៍សម្រាប់អ្នកដែលលេង PUBG PC FPP ដែលគាត់អាចលេងបានរៀងរាល់ថ្ងៃអាទិត្យខ្ញុំនឹងធ្វើការធ្វើ custom game បន្ទាប់មកខ្ញុំនឹងធ្វើការផ្តល់ព័ត៌មានមុនយ៉ាងតិច2ទៅ3ថ្ងៃដើម្បីឲ្យគ្នាយើងទាំងអស់គ្នាត្រៀមខ្លួនបានអ្វីដែលខ្ញុំធ្វើគឺច័ន្ទដល់សុកឬក៏ច័ន្ទដល់សៅគឺយើងព្យាយាមលេងធម្មតាជាមួយធីមយើងដើម្បីយើងលេងជាមួយអ្នកផ្សេងបង្កើនទឹកដៃរបស់យើងបន្ទាប់មកថ្ងៃអាទិត្យគឺយើងនឹងធ្វើការលេងជាមួយខ្មែរគ្នាឯងធ្វើការសមទឹកដៃគ្នាធ្វើការសមនឹង skill និងយុទ្ធសាស្ត្រខ្លួនឯងដើម្បីដឹងថាតើយើងនឹងបាន improve ឬមួយក៏យើងនឹងមិនទាន់បាន improve អញ្ចឹងទាំងអស់គ្នាចូលរួមនៅក្នុង PUBG Angkor Custom Match រៀងរាល់ថ្ងៃអាទិត្យអាច like share page របស់ខ្ញុំបានដើម្បីទទួលបាននៅការ update ថ្មីៗទៀតមុនគេបំផុត